ខ្ញុំរៀបសុញ្ញាតមិត្តបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំអកោត្នោតនំអកោត្នោតនេះគឺមានញាតមិត្តបងប្អូនសូមសម្មុំពៅឲ្យខ្ញុំធ្វើណាពីមុនខ្ញុំធ្វើដែរតែអកោផ្សេងប៉ុន្តែអកោត្នោតនេះខ្ញុំពិបាកដែររកត្នោតណាដល់ពេលរកបានទៅខ្ញុំទិញមកកេះមកដើម្បីបង្ហាញរបៀបធ្វើបង្ហាញបងប្អូនរបៀបធ្វើខុសៗគ្នា នេះជាលឹកទី1ដែលខ្ញុំពិធីធ្វើកកត្នោតដែលខ្ញុំបានវល់ទឹកវល់មួយសៅត្រឹមត្រូវដើម្បីឲ្យវាឡើងបានប៉ុណ្ណឹងហើយរបៀបធ្វើនេះគឺស្រួលធ្វើណាស់បងប្អូនស្រួលមែនតើឲ្យតែបងប្អូនមើលតាមវិធីរបស់ខ្ញុំធ្វើហ្នឹងណាមើលឲ្យដិតដាល់ហើយស្ដាប់ស្ដាប់ការពងយល់របស់ខ្ញុំអត់ពិបាកធ្វើទេស្រួលមែនតើឲ្យឡើងបានអញ្ចឹងឲ្យតែបងប្អូនធ្វើយកចិត្តទុកដាក់មើលឲ្យឲ្យចិត្តផ្ចង់ណា ណ៎ងឥឡូវបងប្អូនតាមបានមើលទៅតិចទៀតខ្ញុំនឹងដាក់របៀបធ្វើផ្សេងផ្សេងគ្នាអឺរបៀបធ្វើហ្នឹងអាកៅខ្ទិះក៏មានដែរតិចទៀតឃើញហើយអូខេតិចទៀតវីដេអូបន្តបន្តទៀតណាខ្ញុំប្រើម្សៅមី50 g អូខេ2សព្រាកន្លះទៅ3សព្រាហ្នឹងណាវល់ទៅអឺបងប្អូនថ្លឹងទៅ50 g ដាក់ដើម្បីឲ្យនំសាច់នំយើងវាតន់ណាបងប្អូន ហ uh, um, uh, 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 um, um, ើយទៅអឺអឹមมะ साউ ខ្សាយខ្ញុំដាក់500กรัมមកកញ្ចប់វាមាន1ပေါင်ហ្នឹងតែ460 465 450กรัมទេផហើយខ្ញុំថែមបន្តិចទៀតអឺឲ្យគ្រប់450 500กรัมហ្នឹងកន្លះกิโลបងប្អូននឹងថ្ងៃมะ साউ មីវា10%នេះมะ साউ ខ្សាយនេះបាន460ខ្ញុំបន្ថែមទៀតដើម្បីគ្រប់500กรัมវាកន្លះกิโล អ okay, ូខេព្រោះនៅប្រទេសផ្សេងផ្សេងភ ieck ច្រើនមួយកញ្ចប់វាខ្លះគីឡូហ្មងណាងងាយមិនសើខ្សាយហើយទៅស្គរខ្ញុំវល់ខ្ញុំវល់ដាក់គ្រឿងទាំងអស់ជាមួយគ្នាហ្មងស្គរខ្ញុំបាក់280ក្រាមបើបងប្អូនចង់ផ្អែមជាងនឹងដល់300ទៅប៉ុន្តែ200នឹងខ្ញុំយកទៅវត្តថ្ងៃមុនគឺយាយយីញាតិរបស់បងប្អូននៅវត្តថាល្មមអីមិនបាច់ផ្អែមជាងនឹងទៀតទេផ្អែមហើយនេះធ្នោតនេះវាមានមកលរហ្នឹងមកៅហ្នឹងវាមាន425ក្រាមណានេះឃើញទេ 4 5 4ខំ25នេះ425กรัมខ្ញុំដាក់តពករាលនេះកាលណាខ្ញុំទិញធ្នោតនឹងមកកល្អមកខ្ញុំឆ្វេងទៅធ្វើពីសាអពខ្ញុំដាក់ពករាលប្រហែលជាខ្ទង់215ណាខ្ញុំដាក់215ចោះហើយដូងនេះខ្ញុំដាក់350បើបងប្អូនចង់ដាក់400ក៏បានដែរធ្វើម៉េចសរុបទឹកໃຫ້នឹងដូងໃຫ້នឹងធ្នោតនឹងវា800กรัมណា ដាក់មាដាក់ទៅចង់ដាក់ដូងច្រើនក៏ដាក់ទៅប៉ុន្តែបើបងប្អូនអត់ដាក់ដូងទេដាក់ទឹកសុទ្ធទៅប្រថុយអូខេអត់អាចដាក់ដូចដូងទេព្រោះដូងវាមានជាតិខាប់ៗនៅហ្នឹងណាវាមានខ្ទិះបាទទឹកសុទ្ធអត់ដូចគ្នាទេណាជម្រាបមុនឲ្យហើយទឹកខ្ញុំដាក់235 g ណាសរុបទៅវា800 g ទាំងថោតទាំងខ្ទិះដូងទាំងទឹកណាទឹក235 g បងប្អូនហ្នឹងហើយដូងថោតហើយនឹងទឹកហ្នឹង បោកសរុបទៅ800ក្រាមណាហ្នឹងហើយនេះថ្លោតនេះថ្លោតនឹងបាក់ដល់រត់តិញណាតម្រាំតបានប្រហែលតាំងពីមុនខូវីដរហូតដល់ខូវីដហត់ទៀតបានបាននេះប្រេងប្រេងដាក់ពីសព្រាបាយណាបងប្អូនពេញពេញណាវល់ពីសព្រាបាយឲ្យពេញទៅពេញណានឯណាថ្លឹងទៅវា25ក្រាម 25 26 24 25 26กรัมហ្នឹងឯងអូខេស៊ីសងលើយើងចាក់បានហៀប៉ណ្ណាដែរប្រេងឆាក៏បានអាវកាដូក៏បានអូលីវក៏បានដែរណាហើយគោវាឲ្យសពយើងមានអាប្រាប់វិសក្រាប់គោហ្នឹងណាយើងគោបង្ហាយជា minutes 2 3 minutes ឲ្យលាយសាច់មួយឲ្យកុំឲ្យវានៅដុំៗណាកុំឲ្យវានៅក្នុងຫມសៅដុំៗធ្វើម៉េចឲ្យឲ្យលាយសាច់មួយណាបងប្អូនហ្នឹងឯង ប្រហែល2-3នាទីវាលាយអស់ហើយណាចាំយើងដាក់មេក៏ដាក់មេបើបងប្អូនចង់ឲ្យសាច់នំនឹងទន់មែនទែនបងប្អូនត្រូវវាយនឹងអា hand blender ណា8នាទី7-8នាទីទៀតណាហើយចាំដាក់មេកុំវាយទាំងមេណាខ្ញុំអត់វាយយម្ដងហ្នឹងគឺខ្ញុំធ្វើតាមរបៀបលះហាសបំផុតណាខ្ញុំខ្ជិលវាយវាទន់ដែរប៉ុន្តែមិនទន់ខ្លះទន់ដូចកៅធម្មតាអញ្ចឹងបើយើងចង់បានសាច់ទន់ខ្លាំងមែនទែនយើងដាក់នេះទៅ យកយកបាយវាទៅនេះមេមេខ្ញុំដាក់ផ្សាប្រៀបបាយវា15 g ណាផ្សាប្រៀបបាយកំប៉ុងជោកបានប្រហែលយកប្រហែល14ទៅ15 g ណា14 15 16ផាយផាយហ្នឹងឯងអូខេកោទៅប្រហែលមិននាទីទៅ2នាទីយ៉ាងយូរវាលាយ sạch មួយហើយអូខេកោមកសើយើងមុននឹងដាក់មេកោមកសើរលាយ sạch មួយសិនណាកុំឲ្យឃើញនៅដុំហើយចាំដាក់មេចូលដាក់មេចូលហើយបាច់កោយូរទេអូខេហ្នឹងហើយ ជាតកោកោវាទៅប្រហែល1នាទីដល់2នាទីវាបានហើយអូខេការធ្វើនេះគឺស្រួលបំផុតនេះស្រួលមែនតើកៅនេះឲ្យតបងប្អូនឆ្លឹងរំវល់ដោយខ្ញុំឆ្លឹងចែកជូនមើលគឺ100%ដឹងខាងឡើងលើកម្លេងតមេនឹងអាចស្ប៉ាយឲ្យមេខូចបានអត់ឡើយនេះថ្នោតនេះថ្នោតប្រើកន្លះកំប៉ុងទេដងនេះខ្ញុំ꽌អាប់ সাইড ডাউন ខ្ញុំជូតឲ្យបានខ្ញុំ꽌ដងដងមួយមួយខ្ញុំជូតជូតកំប៉ុងខ្ញុំយកក្រាស់ទឹកជូតមែនតើហើយទឹកនឹងសរុបចូលគ្នាដងថ្នោតហើយនឹងទឹក បំ២០០ក្រាមសរុបទៅណាបងប្អូនហ្នឹងហើយកូនឲ្យសពទៅដល់ពេលកូនសពហើយយើងផ្អាប់បិទទុកយើងអាចធ្វើរបៀបលឿនជាងនឹងទៀតចាំខ្ញុំបង្ហាញបងប្អូនរបៀបលឿនជាងនឹងទៀតអានេះយើងឲ្យយើងផ្អាប់ទុក២ម៉ោងកន្លះទៅ៣ម៉ោងអូខេបើបងប្អូនចង់លឿនដាក់ baking powder បាន១ម៉ោងកន្លះដាក់ baking powder ណាម៉ាសាប្រេកាហ្វេទៅអូខេហើយទុកចោលប្រហែល១០នាទីទៅ ចាំហើយបានណាហ្នឹងលឿនមួយម៉ោងកន្លះអានេះត្រូវទុក2ម៉ោងកន្លះទៅ3ម៉ោងកន្លះបើអត់ដាក់ baking powder ណាខ្ញុំធ្វើសាក់លបងអស់ហើយនៅសាក់មួយទៀតអា rapid rice អាម៉ែដែលឡើងលឿនបផុតនោះមួយទៀតអូខេអាពីរមុខហ្នឹងខ្ញុំធ្វើឲ្យខ្ញុំធ្វើពីរមុខមួយកន្លោណាអពរខ្ញុំមិនបានថតចែកជូនបងប្អូនមើលផ្អាប់ចោលពីរនេះមួយមុខខ្ញុំធ្វើដាក់ baking powder ខ្ញុំចាំតែមួយម៉ោងកន្លះទេហើយខ្ញុំដាក់ baking powder ឲ្យ10 bowl នេះណា10 bowl ដាក់ទីនេះអូខេ អា double នឹងត្រូវចាំបើ single អត់បាច់ទេព្រោះ single ភ ieck ចានគេយូជាមួយនឹង commercial គេធ្វើលក់ហ្នឹងថ្ងៃនេះកៅកៅទូចកៅធំហើយនឹងដូងនឹងຕົករុយទៅលើបើបងប្អូនຕົករុយទៅចំហុយចំហុយហ្នឹងក៏បានຕົករុយញ៉ាំទៅក្រួយក៏បានតែស្រែចិត្តយើងហីណាហ្នឹងហើយកៅនេះខ្ញុំទិញហើយខ្ញុំលាងស្អាតដាក់នៅក្នុងកឡហ្នឹងឥឡូវយើងចាប់ផ្ដើមចាក់ណាបាន2ម៉ោងកន្លះហើយណានេះ2ម៉ោងកន្លះ2ម៉ោងកន្លះទៅ3ម៉ោងក៏អត់អីដែរណាបងប្អូនហ្នឹងហើយ ចាក់វាប្រហែលជា80%កុំឲ្យពេញហៀហើយយើងដាក់ដង2 3ដសៃទៅចាក់ដងដាក់ណានេះបាច់ដាក់ច្រើនពេកទេដាក់ច្រើនពេកវាស្កតนมយើងអត់ឡើងអូខេដាក់ប្រហែលជា3 4 5ដសៃទៅចេះចាក់ចាក់វាទៅនេះដងអូខេដងនឹងខ្ញុំកុសកុសទុកពេលដែលយើងលាយហ្នឹងយើងយកដងចេញពីទូតកកទៅកុំឲ្យវានៅតិចទៀតអូខេវាស្កតนมយើងអត់ឡើង មក2ម៉ោងកន្លះហ្នឹងដូងហ្នឹងវាលែងជាជាក់ហើយអូខេយើងដាក់ដូងទៅលើទៅបើបងប្អូនអត់ចង់ដាក់ក៏បានដែរចង់ធ្វើលាបកៅខ្ទិះក៏បានដែរវីដេអូបន្តពីហ្នឹងទៀតខ្ញុំនឹងដាក់ធ្វើកៅខ្ទិះឲ្យបងប្អូនមើលណាហើយខ្ញុំនឹងជម្រាបបងប្អូនរបៀបធ្វើទឹកខ្ទិះសម្រាប់ស្រូបបង្អែមដែរនេះកន្លោអាកៅទូចនេះកាលណាខ្ញុំខ្ជិលលាងខ្ញុំចាក់កៅទូចហ្នឹងហាយកៅទូចនេះបងប្អូនចាក់ទៅអាចរលាយទេ ចាំខ្ញុំបង្ហាញមកនេះឥឡូវទឹកយើងពុះហើយណាដាំទឹកឲ្យពុះសិនមកមើលយើងចាក់ឲ្យទឹកយើងពុះហើយពេលយើងរៀបចាក់ហ្នឹងយើងបើកទឹកឲ្យខ្លៅមែនតើឲ្យក្តៅមែនតើណាហើយជូតវាចឹងបងប្អូនកុំបាច់ទ្របកាលណាទ្របហ្នឹងកាលណាទឹកនឹងស្រកដល់វេទនាលឺដើមទៅទៀតបាច់ទ្របបេះជូតយ៉ាងទៅកាលណារៀបចំហុយជូតរៀបចំហុយជូតទៅណាអត់អីទេនេះខ្ញុំចំហុយ17ទៅ18នាទីអូខេ 17ទៅ18នាទីនេះស្អិនន័យឃើញនេះអាចមានដាក់ដូងទេខ្ញុំចង់បង្ហាញបងប្អូនថាដាក់ដូងហើយមិនដាក់ដូងនឹងវាឡើងយ៉ាងម៉េចវាឡើងដោយតែគ្នានឹងបងប្អូនចង់ដាក់ដូងទៅលើក៏ឲ្យមិនដាក់ក៏ឲ្យប៉ុន្តែដូងក៏យកទៅទីទូកមកព្រាមដាក់ណាពេលដែលចាប់ដើមធ្វើអាកោនឹងយកដូងចេញពីទូកទៅនេះអានេះវាវាឡើងខ្លាំងអូខេខ្ញុំធ្វើពីរពីរយ៉ាងប៉ុន្តែខ្ញុំមិនបានថតទាំងពីរឲ្យបងប្អូនមើលថតម្តងមួយអូខេខ្លាចបងប្អូន confuse ពិបាក់ខ្លាច់បបាក់យល់អូខេអាណាអត់សូវឡើណានឹងបាតចានហ្នឹងអាបាតចំក្រួយគេឲ្យបានវាអត់ឡើអូខេករណាយើងកកកកាយវាខ្លាំងពេកទៅគីគាច់គីលិចគីកើតទៅវាឈប់ឡើងហើយនេះឃើញទេយើងទុកវាចោលប្រហែលជា6 7នាទីទៅឲ្យវាក្តៅខ្លួនៗចាំយើងឆ្កឹះវាឥឡូវក្តៅដៃករណាឆ្កឹះទៅអាលាកខ្ញុំទុកចោលឥឡូវនេះខ្ញុំទុកចោលប្រហែលជា7 8នាទីណាខ្ញុំឆ្កឹះវានេះអត់ជាប់ទេបងប្អូនបើមិនណាជាអាកោបងប្អូនអត់ឆ្អិនមាន ជិតទៅជាប់សាច់នៅតាមនេះអាកៅនឹងណា plastic souffle cup អាហ្នឹងមកអោនណាបូអាធំនោះបីអោនអាធំនោះខ្ញុំលៀងຕົកអានេះខ្ញុំអត់លៀងទេព្រោះខ្ញុំខ្ជិលបងប្អូនចង់ខ្ញុំហុយ100ដងលៀង100ដងក៏វាអត់រលៀងដែរអូខេប៉ុន្តែខ្ញុំខ្ជិលខ្ញុំគ្មានពេលលៀងនេះມັນបាច់ឆ្កឹះក៏បានដែរចានកៅយើងពេងកៅយើងស្រុកខ្មែរតរតត្រយៈណាអានេះគាត់ច្បាច់ក៏វាចេញដែរគាត់នៅយូរបន្តិចបើយើងឆ្កឹះក្បတ်ទៅដាក់ខ្វាច់ខ្វាច់ទៅវាឆាប់ចបានណា ពេលយកកណ្ដោចរុកខ្មែរតោះតាចាននឹងត្រជាក់បានបីលែងជាប់ណាហ្នឹងហើយកំហើយ7 8 10នាទីហ្នឹងវាលមមឆ្អិនហើយណាព្រោះវាមានទូចមានធំនេះបើទូចទាំងអស់ហ្នឹងដល់5 10នាទីហ្នឹងវាឆ្អិនហើយនេះឃើញឃើញវាឡើងល្អឯងឲ្យវាសាច់វាវាវាឡើងតែវាឡើងទូចទូចហ្នឹងហើយចេះឆ្កឹះឆ្កឹះវាតអស់ទៅទុកទៅហើយយើងរៀបចំដាក់ចំហើយទៀតទៅណាបើខ្ជិលលៀងកែវបើថាអាសាលៀងកែវគាត់ចោលកែវពេលដែលយើងរុងចាំចំហើយមួយទៀតហ្នឹងយើងចាក់ឲ្យទៅ បន្តែខ្ញុំអត់ចាក់ដល់ហើយខ្ញុំចាំដល់អាចកែវទៅជាក់បានខ្ញុំពើទៀតដើម្បីខ្ញុំ꽌ឆៅតិចមិនចង់꽌ឆៅច្រើនណានេះទុនផុយល្អហ៎ឃើញនេះឃើញទុននេះទុនបបនឹងបងប្អូនចង់ទុនជឹងទៀតវៃមួយសៅនឹងមិននឹងដាក់មេណាដូចខ្ញុំជម្រាបចឹងនេះកូនខ្ញុំគេចង់ភ្លុកឃើញនេះអានេះមួយទៀតអានេះបាតចានណាឃើញវាអត់ឡើងហ៎ ឃើញវាណែនេះពីព្រោះខ្ញុំឆ្កឹះវិបត្តិចាននឹងដាក់ដើម្បីបង្ហាញបងប្អូនកុំឲ្យយល់ថាហេតុអីអាខ្លះឡើងហេតុអីអាខ្លះអត់ឡើងណាពីព្រោះអីនេះអានេះអានេះយើងចាក់ធម្មតាណាអានៅអាតប៉ែតអត់ឡើងនឹងណាអាហ្នឹងវានៅសល់បាតចានបាតចានចានដែកចានដែកយើងដែលយើងដាក់ហ្នឹងណានេះឃើញទេ យើងប្រឹងឆ្កឹះដាក់វានេះខ្ញុំក៏មិនក្រវត្តចោលឲ្យបើតែខ្ញុំចង់បង្ហាញបងប្អូនកុំឲ្យបងប្អូនឆ្កឹះបាត់ចានហើយមកសួរខ្ញុំថាហេតុអីអត់ឡើងខ្ញុំពយល់បងប្អូនឲ្យយល់ថាវាអត់ឡើងពីព្រោះយើងក៏កោកាយពិបាតចាននឹងវាច្រើដងពេកវាត្រឡប់ត្រឡំមេនឹងទៅវាឡើងឡើងអូខេនេះនាំមកកៅធ្វើរុះរាស់ឲ្យឡើងបានប៉ណ្ណឹងឃើញទេបងប្អូនវល់តាមដែលខ្ញុំជម្រាបនឹងទៅអត់ដាក់អំបិលទេណាពីព្រោះអីឆ្នោត មានជាតិអំបិលនៅក្នុងថ្នោតក្លោបងប្អូនប្រើថ្នោតស្រុកខ្មែរអាចមានទេមកមកពីដើមហ្នឹងណាអត់បាច់ទេត្រូវដាក់អំបិលព្រោះអត់មានអំបិលតែគេលក់ស្រាប់ហ្នឹងគេដាក់អំបិលនៅក្នុងហ្នឹងឲ្យបងប្អូនយកដៃទៅភ្លក់បន្តិចទៅនឹងមានលោមលោមនៅក្នុងណាឥឡូវនាំមកកោថ្នោតរួយរលហើយបើបងប្អូនមានសម្ភੂអីអាចសួរខ្ញុំបានគ្រប់ពេលវេលាហើយទៅបើចိုးចិត្តមកមុខហ្នឹងចាយចាយគ្នាមើលទៅស្រួលធ្វើបំផុតបងប្អូននាំមកកោមួយនេះឲ្យតែបងប្អូនធ្វើ អឺរួយរាល់ហើយបងប្អូនចូលចិត្តចែកចែកគ្នាមើលទៅដូចខ្ញុំជម្រាបអញ្ចឹងហើយជួយ subscribe YouTube ខ្ញុំផងដើម្បីជួយលើកទឹកចិត្តខ្ញុំណាសូមថែរក្សាសុខភាព take care yourself thank you for watching